ការប្រកួតហ្នឹងបើសិនជាដាក់អា Prestini លេងទៀតអាងាប់ទៅដីបោះរៀលម៉ាឌ្រីត គីឡូត្រឹម Benfica គ្មានអីអផែជាមួយនឹង Real Madrid ទេនិយាយមែន Great score 3-0អត់ចង់និយាយច្រើន3-0 3-0 Benfica វាមានស្អីមកផែអាហ្នឹងគ្មានមកផែទេស្អីគេ Benfica Benfica ក្រុមមកពីណាពីណាយដែរស្គាល់ផង បងអាចារ្យនុនហេ ជួយអាចារ្យអាចារ្យរុនទៅប្រហើយ អាចារ្យណាប់អារម្មណ៍តិចមើលតាក់ទងការប្រកួតជើងទី2 Real Madrid ជាមួយនឹង Benfica ចាំបាច់សុំចំណាអារម្មណ៍បើដឹងតែធ្លាក់អីសុំចំណាអារម្មណ៍ជើងទី1ទៅលេងនៅទឹកដី Benfica នៅណា ប៉ូទុយហ្គាល់ទីក្រុង Lisbon 1-0យេវាដូចតា4-2 League Face ចឹងឯងប៉ុន្តែគាត់ថាប៉ុន្តែគាត់ថាលើកនេះ Real គាត់ធ្វើបានល្អអញ្ចឹងណាអញ្ចឹង Benfica ស៊ីទៅប្រហែលជា2-0វិញហី អុយអញ្ចឹងហ្មង Real ត តែដីដីអេស្ប៉ាញ អូអត់មានដីអេស្ប៉ាញដីអីទេទៅអត់រួចជាមួយនឹង Benfica ទេគាត់បាបាឡង្កានេះបើកភ្នែករួចទេប៉ុន្តែមើលដឹង អាយយបាទលោកឆាណុននេះគឺខ្ញុំទៅតែដឹងតែគាត់ fan Benfica អូយមិនដែរទេលោកហើយ ស៊ឺ លងគ្រីបាទ វ៉ាសាប់វ៉ាសាប់ អឺជើងទី2ហ៎ជើងទី2 Real Madrid ជាមួយនឹង Benfica នេះគិតលទ្ធផលយ៉ាងណាការប្រកួតនឹងជក់ចិត្តយ៉ាងម៉េចបាទសុំបន្តិចមក និយាយទៅមកទឹកដីរៀលចប់ហើយ Benfica គ្មានមកផែវារៀលទេលទ្ធផលនេះ3-1 អេ2-0ទៅណែ Real Madrid គេ fan ពិតប្រាកដទេចឹងអានេះ2-0នៅ3-0មិញ 2-1អើ3-1ច្រឡំ 3-1 3-1 3-1ហើយគិតថាការប្រកួតនឹងវាជក់ចិត្តអីយ៉ាងណាបើចំណាប់អារម្មណ៍តិចមើល ការប្រកួតហ្នឹងបើសិនជាដាក់អា Prestini លេងទៀតអាងាប់ទៅដីបោះរៀលម៉ាឌ្រីតឡាប់នៅដីបឺនប៊ូហ្នឹងឲ្យតែមិនហ៊ានដាក់លេង ពេលពេលរកវាយ2 3ដងណាក្នុងការប្រកួតជើងទី1ពេលរកដាក់ លើកហ្នឹងចេញអត់ផុតពីខ្លងទ្វារកលាឋានបឺនប៊ូឯង បងអឺយំនេះរឿងទៀតលេងសុំចំណាប់អារម្មណ៍តិចបង ចំណាប់អារម្មណ៍មិន ជើងទី2ខ្លាចធ្លាក់ហ៎បងខ្លាចធ្លាក់របស់ Benfica មួយស៊ីហើយជើងទី2ខ្លាចធ្លាក់អីទៀតហ៎ មើលមិនឃើញទេថា ជើងទី2នេះអត់មានក្រោប3-0ទេជើងទី2នេះ 3-0ចុះអា Prestini អាចលេងអត់មើលទៅបង អត់បានលេងទេ អត់បានលេង អត់បានលេងទេច្បាស់ការអានោះអានោះអានោះមិនត្រឹមអត់បានលេងទេណានៅនៅសើមកែដំណើរការក្តីទៀតអាឈួតហ្នឹង ចាំឲ្យថាមិន3-0ហ្នឹង3-0 easy ស៊ីល្មមល្មមទុកជើងលេងលើក្រោយទៀត អូពូថា3-0តោះយើងទៅមើលអាណាចាអើយហេ Benfica ជាមួយនឹង Real ណា បាទ ឯងគិតថាម៉េចលទ្ធផល លទ្ធផលមែន Real Madrid 3 Benfica 0យប់នេះ Real Madrid 3 Benfica 0ពឹងមន់ស្អុយ អើយម៉ារ៉ាយណាចាគេជឿជាក់ដល់ហើយ គីឡូ Benfica នឹងគ្មានស្អីមកផែទេកាក់ក្រុមស្អីគេឯងណាស្អីគេ Benfica អាចគោ Real Madrid នេះក្បាល8គីឡូត្រឹម Benfica គ្មានអីអផែជាមួយនឹង Real Madrid ទេនិយាយមែន Great score 3-0អត់ចង់និយាយច្រើន3-0 3-0 3-0 ជុំឯងជឿជាក់ឲ្យយ៉ាត់ចាញ់គេ ជឿជាក់អាពេ2គ្រាប់អាម៉ៅមួយគ្រាប់ MC Chris មានចំណាប់អារម្មណ៍យ៉ាងណាចំពោះការប្រកួតនៅយប់នេះ Real Madrid ជាមួយនឹង Benfica សូម Great Score ហើយនឹងចំណាប់អារម្មណ៍មុនការប្រកួតថាការប្រកួតនឹងវាយ៉ាងម៉េចជក់ចិត្តយ៉ាងម៉េចណា ថ្ងៃមើលតែអាវដឹងមកដល់នេះ អីយ៉ា Benfica វាមានស្អីមកផែអាហ្នឹង អីយ៉ា Madrid ស៊ី3-0 3-0គ្មានមកផែទេស្អីគេ Benfica Benfica ក្រុមមកពីណាពីណាយដែរស្គាល់ផង យ៉ាង3-0 3-0ការប្រកួតនឹងជក់ចិត្តដើម្បីឲ្យឡើងទៅកាន់វគ្គបន្ទាប់ទៀតរបស់ Madrid អញ្ចឹង Madrid ទៅទៅស៊ីហើយអត់មានទុកទៀតទេ Madrid ជាពិសេសអាប៉េ3គ្រាប់តែឯងក៏បានដែរ ជួយអាពេល hat trick អញ្ចឹងបងប្អូនទាំងគ្នាកុំភ្លេចតាមដានជាមួយនឹងការផ្សាយបន្តផ្ទាល់ចេញពី JJ7 Sport ដែលមានលោកពូចော့ជាអ្នកអត្ថាធិប្បាយផ្ទាល់តែម្ដងអធិរិសជាមួយនឹង Benfica ជើងទី2វគ្គ Play Off ឡើងទៅវគ្គ16ក្រុមចុងក្រោយ UEFA Champions League រដូវកាលឆ្នាំ2025 2026អរគុណចាស់បងប្អូនយើងកុំភ្លេច follow page នេះម្នាក់មួយផងទុកមើលការប្រកួតក្រោយៗទៀត។